ឹងមើលហើយហ្នឹងមនុស្សរស់លើមើលកណាមានតុនងប់ចាតុនងប់យ៉ាយ៉ាយមើលឬអូរលើអូមើលបងមើលវ៉ាមិនដឹងអូនអឺតោងគូនអើយអូនៅបានអាក្រុងអូឡងអូបងគំអឺត្រឹវ៉ាវបតងសាន់មកយើងណែបានប៉ុណ្ណាព្រឹកនេះលទ្ធផលយើងមើលវ៉ាវមកតើបងនេះវ៉ាវលទ្ធផលបតងសាន់បងមានធំមានតូចបងខ្លាំងសក់មកវ៉ានឹងអាំងឆ្ងាញ់ណាស់បងអើយតោអើយបងអើយបងតោអើយខូចតោទៀតពូណែទីខូចលើផ្លូវជាតិច្រឡំខូចកន្លែងទូជិញចាប់តែយំខ្ញុំវិញចឹងអឺខ្ញុំទៅតោតោណាស់គេជិះហើយហើយហើយត្រង់ជាងគឺធ្វើឲ្យដូរបាក់ដោយមកស្អាតទៅវិញពូក្ដួចហើយដល់ប្រូកន្លែងស្ទួយបងប្អូនអើយដល់ហើយដឹងមិនមានត្រីមានណាបងប្អូនសរសៃតែខ្មោហ្នឹង
ខ្ញុំខ្លាំងនុយតើចូលសាក់មើលសិនយើងមានត្រីអត់ទេបងអើយទៅខោចឹងអូ៎ពេកពេញចូលកត្រោវើបងអើយធំមកពេកពេញមកបងអើយប៉ណ្ណាប៉ណ្ណៃចូលកត្រោលោកចូលកត្រោសំឡត្រីហ្នឹងខ្លៃលេងយើងចាំបងតែគឺខ្លាំងយើងបាទឥឡូវយើងមកដល់ទីតាំងលេងបងប្អូនមកដល់ទីតាំងលេងយើងបាទកូនត្រុកពូចមួយហ្នឹងត្រុកយើងត្រុកចឹងទៅហូខ្លាំងណាស់តាទៅហូខ្លាំងក៏ប៉ុន្តែអត់ដឹងថាមានត្រីឆ្លាំងឬអត់អត់ដឹងហ្នឹងបងប្អូនចូលសាក់មើលអាហ្នឹងចូលសាក់មើលមិនដឹងថាមានឬអត់ប៉ុន្តែឆ្លាំងលឿនណាស់ថាមានវិញដាក់តលុយដល់បាតស្នោហ្នឹងក៏មានត្រីស៊ីតែបើអត់ត្រីវិញដាក់10នាទី20នាទី30នាទីអត់ឃើញមានចឹកមួយទេមានតែកន្លែងណាមានត្រីខ្លាំងទេត្រួយត្រួយទេខ្លាំងមានមានទីឆាប់ដឹងតែមិនទូបានហើយបើអត់មានអីវិញគេចូលកន្លែងទៀតបងប្អូនកន្លែងនេះចឹងកន្លែងនេះមកសាក់ទៅចឹងបងប្អូនត្រួយទេពីបងពីបងសាក់ទៅតិចបងប្អូននុយជំរាបឲ្យបងប្អូនហ្នឹងហើយបងយើងចាប់តាមត្រួយនេះនុយខ្ញុំប្រើខ្ញុំប្រើផ្លែលេខ16បងប្អូនទីតាំងលេខគេបោះយើងប្រាំទូចត្រីខ្លាំងលឿនទេបងប្អូនបើមានបើមានអត់យូរទេដាក់ព្រាមទីព្រាមចឹងហ្នឹងហើយមួយដាក់ខាអានេះអើយមួយអើយត្រីខ្លាំងទីលឿនទេបងប្អូនតែមានដាក់ពុកពុកទីចូលហ្មងអត់ទៅចាយទេអូយឯងចូលមួយបងប្អូនបាត់ពណ៌ដៃកូនក្មេងទេបងប្អូនដាក់ព្រាមចូលហ្មងបើនេះលឿនណាបើមានទីលឿនណាហ្នឹងហើយមួយចូលត្រង់ត្រង់យើងបាច់ឆាបាច់ឆេនេះត្រង់ត្រង់យើងThank you.
ួយទៀតបងប្អូនចូលមួយទៀតណាមួយទៀតចាស់ត្រឹសយ៉ាមួយទៀតមួយទៀតបងប្អូនអើយមួយទៀតមួយទៀតទៅបបបបដាក់កូនគ្នាអើលោណាបងប្អូនលឿងលឿងហ៎មួយទៀតមួយទៀតមួយទៀតហើយអស់មួយយោមែនតើលុយនេះលុយនេះកាត់ល្អហើយទៅជួយលឿនទៀតអេមហ៎អេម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 មានមានហើយអូស៊ីមួយមួយតំតំបងអើយស៊ីមើលតែស៊ីមួយមួយតំតំបងអូទេបងប្អូនអើយទៅធម្មតាលេខ
ត្រង់មួយទៀត
មួយទៀតវ៉ាវអូតោះអូដៃមកមួយមួយខ្លងអើយច្រើនបាទឥឡូវមិនលទ្ធផលបតងសាន់មកយើងណាបានប៉ុណាព្រឹកនេះលទ្ធផលយើងអើយវ៉ាវអូតើតើបងនេះវ៉ាវមានលទ្ធផលបតងសាន់មកបងមានខំមានតូចបងខ្លាំងសក់មកពួកហ្នឹងអង្គឆ្ងាញ់ណាស់បងអើយណាមានលទ្ធផលតោះជាតោះតាមសិនបងអូនគេអូនមកត្រីធំជាតិបាយតែត្រីធំជាតិមកសន្តើយនោះមួយទៀតអូទួលទេចាអីបងប្អូនមើលនេះសន្តើយលោះលវើកបងប្អូនឲ្យលោះទាំងពីរមកនេះបងប្អូនមើលឲ្យនេះត្រីនៅស្ទឹងត្រៃអើចង់ស្ទឹងត្រៃស្ពានស្រែងយល់ទេវាលោតចូលដែរអានេះលោតចូលគេបងលោតចូលគេអាទូញោមអានោះក៏ដែរតែចង់អូអាគេដាក់មុខទឹកក៏អាស្អីគេស្ទុះមួយស្ទុះការស្ទុះដាក់មុខទឹកវាលោតចូលមកចាខាស្ទុះខាងនេះក៏ស្រោនេះក៏ចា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 ខាងអឺអូនអូនអើយអូនអាបានអាក្រំដល់លើកលោផោអូជីរូអើយនៅរស់ហ៎នៅរស់ដល់ហើយវ៉ាវស្ដាយអូនអស់លីមកខ្លះមកជិតជិតមកចូលដល់កាលដែរនេះលើនេះចូលងំមកទំហឹងងំកាលារីបបានទៅជាងហ្មងអូនអើយជិះញាក់ញាក់ញាក់អញ្ចឹងបាក់ទូចតិច